Wow, thịtត្រីផុយល្អនេះសំខាន់គឺរសជាតិជូរមកបងប្អូនសាច់ត្រីផ្អែមណាស់បងប្អូនទឹកជ្រលក់ហ្នឹងណាបើចង់ញ៉ាំរបៀបយកឆ្ងាញ់ដូចខ្ញុំមិនប្រើតែព្រាយវិញឆ្ងាយប៉ុណ្ណឹងខ្ញុំពួកខ្ញុំប្រតិកាហត់នឹងចានជាមួយខ្ញុំហត់ឲ្យមើលគ្នាទៅនោះវាមែនទេយកមកអីវិញឆ្ងាយនិយាយទៅយើងថែរក្សាបរិស្ថានអីចឹងបើចង្កឹះពួកខ្ញុំក៏ធម្មជាតិដែរនេះធ្វើពីអាស័យឲ្យបងប្អូនទៅកាប់ស្រស់ស្រស់ហ្មងហើយរំនិយាយយើងថែរក្សាសុខភាពនៅផ្ទះទៅតាមវាស្រែចឹងស្អាតណាស់បងប្អូនអត់ទៅធំណាធំជាទៀតហើយត្រីស្រែហើយបងប្អូនចាំបាច់ប្រើវិញដល់ព្រាអីទេបងប្អូនគឺដួសហត់នឹងមកអូយហើយអ្នកទាំងអស់គ្នាគឺខ្ញុំញ៉ាំច្រើនមែនទែនហើយរសជាតិវាឆ្ងាញ់អ្នកទាំងអស់គ្នាអាចធ្វើញ៉ាំនៅផ្ទះក៏បានហើយទៅត្រីនេះក៏ខ្ញុំស្ងល់នេះគឺត្រីស្រែអ្នកទាំងអស់គ្នាយើងញ៉ាំនៅលក្ខណៈបែបស្រែអញ្ចឹងដូចខ្ញុំអញ្ចឹងខ្ញុំញ៉ាំចង្កឹះមួយចានអីចឹងហត់ទៅវាមានជាតិហ្នឹងហើយយើងហត់អញ្ចឹងទៅគឺវាឆ្ងាញ់ហើយអ្នកទាំងអស់គ្នាបើសិនជាចង់តាមដាននៅវីដេអូក្រោយអ្នកទាំងអស់គ្នាកុំភ្លេចចុច like និង subscribe ឲ្យបានច្រើនដើម្បីតាមដានពួកខ្ញុំញ៉ាំទាំងអស់គ្នាអូខេបាយបាយ